ខ្ញុំសូមជម្រាបសួរដល់លោកអ្នកបងប្អូនទូនីហើយនិងអ្នកដែលទស្សនានៅពេលនេះផងដែរសូមព្រះអង្គពរnow យើងម៉ែមកឯព្រះបន្ទូលរបស់ព្រះយើងវិញនៅថ្ងៃនេះដែលយើងនឹងពិចារណាជាមួយនឹងគ្នាយើងចង់និយាយពីឱកាសកម្បាំងដែលផ្ដល់នូវសេចក្តីសុខដល់អស់លោកអ្នកបងប្អូនទាំងអស់គ្នា the key to peace with unity in Christ គឺជាការរួបរวมគ្នាសាមគ្គីភាពគ្នាជាមួយនឹងយើងទាំងអស់គ្នាដែលជាអ្នកជឿព្រះអង្គនឹងបានទទួលសេចក្តីសុខតាមរយៈព្រះយេស៊ូវគ្រីស្ទyou know you think for a moment that a believer a mature Christian wouldn't argue among each other would you យើងគិតក្នុងចិត្តថាយើងដែលយើងជឿព្រះអង្គយើងជាអ្នកជឿព្រះអង្គយូរមកហើយយើងមិនគួរណានឹងមានការឆ្លោះប្រកែកគ្នា but they do នៅក្នុងក្រុមជំនុំនីមួយៗតែតែមានការទាស់ទន្ទឹងនឹងគ្នាឆ្លោះប្រកែកនឹងគ្នា why do they do that ហេតុអ្វី and how can we keep ourselves from hurting Jesus with the habit that we're doing every day តើយើងធ្វើរបៀបណាដើម្បីកុំឲ្យមានការបំផ្លិចបំផ្លាញចំពោះព្រះរបស់យើងជាទម្លាប់ជាការអនុវត្តដែលយើងធ្លាប់ធ្វើជារៀងរាល់ពេល I met a few well let's just say a group of people ខ្ញុំបានជួបប្រទះជាមួយក្រុមជំនុំដែលគេស្រឡាញ់ព្រះអង្គណាគេប្រាប់ខ្ញុំទាំងពីរអ្នក The only thing that is in their heart is to serve the Lord with all their heart ថាចង់បម្រើព្រះអង្គដោយអស់ពីចិត្តប៉ុន្តែពីរអ្នកនឹងអត់ត្រូវគ្នាមួយថាស្រឡាញ់ព្រះអង្គមួយទៀតក៏ថាស្រឡាញ់ព្រះអង្គមួយថាចង់ធ្វើការបម្រើព្រះអង្គមួយក៏ធ្វើការបម្រើព្រះអង្គមិនខ្ញុំឃើញការនោះមែនការដែលគេប្រព្រឹត្តនោះមែនអត់ខ្វល់ខ្វាយពីពេលវេលាអត់ខ្វល់ខ្វាយពីគ្រួសារអត់ខ្វល់ខ្វាយពីថវិកាអ្វីៗទាំងអស់ It doesn't matter they gave their heart out doesn't matter the money the time the family they put it all to God but yet they cannot get along with each other ប៉ុន្តែគេអត់បានមានការទំនាក់ទំនងជាមួយគ្នា There was a preacher's son he was a preacher now he's a preacher but before he was a son of a preacher គាត់និយាយបាននិយាយយ៉ាងដូចនេះថា every year they go on a vacation is it too loud too noise is it okay but it's okay នេះសុខខ្ទោពីខ្ញុំទៅវិញ they were out as a family camp like we went last week យើងទៅដើរលេងជាមួយនឹងគ្នានៅ camping and this group of family មាន aunt ទៅជាមួយ but two aunts មានពីរនាក់ទៅជាមួយគ្នាជាមួយនឹងក្រុមគ្រួសារនឹងដើរលេងជាមួយគ្នា they go fishing they go hiking and all that but when they get to the house ពេលណាដែលគេទៅដល់ក្នុងផ្ទះកន្លែង camping ហ្នឹងមីងពីរនាក់ហ្នឹងមីងមួយអង្គុយនៅក្នុងឡានហើយមីងមួយចូលទៅក្នុងផ្ទះមានអំណរអសប្បាយជាមួយនឹងក្រុមគ្រួសារទាំងអស់គ្នា There's two ends. One end is just sitting in the car when they get to the house and one just go in the house and enjoy having fun, drink and laugh. So every time they do that and once that they know the time that for the other end come into the car and the other one go inside the house and one go back in the car ពីរអ្នកហ្នឹងដូរកន្លែងគ្នាម្ដងអង្គុយក្នុងឡានម្នាក់ទៅចូលក្នុងហើយម្នាក់ចូលក្នុងម្នាក់ចេញគេអត់ត្រូវគ្នាពីរអ្នកហ្នឹងដូចមានការទោសប្រកែកនឹងគ្នា so how how bizarre is that why does that happen ហើយអ្វីបានជាការនឹងកើតឡើងហើយអ្វីបានជាអ្នកទាំងពីរនឹងអត់ត្រូវគ្នាប៉ុន្តែ that preacher say later on they both made up everything was okay ពីរអ្នកហ្នឹងក៏ថ្ងៃក្រោយមកបានជួបគ្នានិយាយជាមួយគ្នាហើយអត់ទោសឲ្យគ្នាទៅវិញទៅមកមានអំណរជាមួយនឹងគ្នាវិញ but it's an odd way to live for a life like this
នេះជាការមួយដែលយើងទាំងអស់គ្នារស់នៅដោយមិនសប្បាយចិត្តនិងមានការពិបាកនៅក្នុងជីវិតរបស់យើង and yet Paul is writing to the church of Philippi. It seemed like there's a couple ants quarreling in that church as well. មានពីរនាក់ដែរនៅក្នុងព្រះវិហារភីលីបនឹងដែលយើងបានអានគម្ពីររួចអំបញ្ញមិញដែល What is that? You can turn that off. Yeah. I thought I was in the car driving there. តែមានពីរនាក់ដែលគាត់មានការឆ្លោះប្រកែកនឹងគ្នាដែរដែលយើងទៅតែនឹងអានអំបញ្ញមិញតែយើងនឹងអានជាមួយគ្នាម្ដងទៀតដែលថាមីងពីរនាក់នឹងហេតុអ្វីបានជាគាត់មានការឆ្លោះប្រកែកនឹងគ្នា Would you please stand in honor of God's word and I'm going to read this to you នៅក្នុងព្រះគម្ពីរ Philippians chapter 4 verse 2 and 3 ដែលអ្នកនាំមុខបានលោកនាំមុខបានអានរួចអំបញ្ញមិញហើយតែយើងនឹងអានពីរខនេះទៀតហើយយើងនឹងពិចារណាជាមួយនឹងគ្នានៅក្នុងការនេះយើងនឹងរៀនជាមួយនឹងគ្នាសូមព្រះអង្គមេត្តាបំភ្លឺចិត្តគំនិតរបស់យើងទាំងអស់គ្នាឲ្យយើងមានចំណែកនឹងធ្វើការបម្រើព្រះអង្គទាំងអស់គ្នានៅក្នុងខ2Paul បាននិយាយយ៉ាងដូចនេះ I entreat Euodia and entreat Syntyche to agree in the Lord. Yes, I ask you also, true companion, help these women who have labored side by side with me in the gospel. គាត់បាននិយាយយ៉ាងដូចនេះខ្ញុំសូមទូន្មានដល់នាងអេរូដានិងនាងសន្តិចសូមទូន្មាននេះនៅក្នុងកន្លែងនេះបើនិយាយឲ្យជ្រៅជាងនឹងតិចទៀតទៅថាសូមអង្វរដល់អ្នកទាំងពីរនេះសូមទទូចសូមដល់នាងអេរូឌីនិងនាងសន្តិចដែរឲ្យមូលគំនិតតែមួយឲ្យពីរអ្នកនឹងឲ្យចូលរួមចំណែកគ្នាវិញកុំឲ្យមានការឆ្លោះប្រកែកនឹងគ្នាទៀតហើយឲ្យខ្ញុំក៏សូមដល់អ្នកឲ្យគូកនស្មោះត្រង់របស់ខ្ញុំឲ្យសូមជួយស្ត្រីពីរនោះដែរបានតតាំងនឹងធ្វើការជាមួយនឹងព្រះអង្គហើយមានធ្វើការជាមួយនឹងលោកពូពីរនាក់នឹងបានបម្រើព្រះអង្គជាមួយនឹងគ្នាជាមួយនឹងសាវកពូជាមួយនឹងខ្ញុំក្នុងដំណឹងល្អផងព្រះបិតាដែលគង់នៅឋានសួគ៌ព្រះអង្គឲ្យទូលមកគុំសូមទ្រង់គង់នៅក្នុងកណ្ដាលចំណោមរបស់កូននៅពេលនេះសូមទ្រង់មេត្តាអត់ទោសនៅអំពើកំហុសដែលកូនទាំងអស់គ្នាបានប្រព្រឹត្តចំពោះទ្រង់មិនត្រឹមតែប៉ុណ្ណោះទៀតសូមទ្រង់មេត្តាអត់ទោសកំហុសដល់កូនទាំងអស់គ្នាដែលបានប្រព្រឹត្តខុសឆ្គងចំពោះគ្នានឹងគ្នាផងដែរបងឲ្យសូមទ្រង់មេត្តាផ្លាស់ប្ដូរចិត្តគំនិតរបស់កូនឲ្យបានជាថ្មីសាលឡើងវិញឲ្យកូនបានឃើញសេរីល្អរបស់ទ្រង់ឲ្យកូនបានរងចាំនៅថ្ងៃដែលព្រះអង្គយាងមកវិញនៅពេលឆាប់នេះទទួលកូនទាំងអស់គ្នាផងទុំគុំសំអរប្រគុណទ្រង់ហើយកូននឹកចាំដល់ Destiny ផងដែរនៅពេលអាទិត្យមុខនេះដែលគេនឹងត្រូវបែកចេញពីយើងនៅរយៈទៅរៀននៅព្រះអង្គឲ្យសូមទ្រង់មេត្តាគង់ជាមួយនឹងនាងថែរក្សាការពារគេប្រទាននៅតម្រេះបញ្ញាដល់គេដើម្បីឲ្យគេបានរៀនចប់ចេញមកវិញនឹងធ្វើការបម្រើព្រះអង្គស្វែងរកព្រះហត្ថីទ្រង់លោកីនេះគឺជាកន្លែងដែលរស់នៅបណ្ដោះសន្តិទុំគុំសំអរប្រគុណទ្រង់គុំសូមគ្រប់ការទាំងអស់ក្នុងព្រះនាមព្រះម្ចាស់ព្រះយេស៊ូវគ្រីស្ទសូមអរគុណ What's wrong What is going on here ដែលយើងមើលឃើញអ្នកទាំងពីរនេះមានការឆ្លោះប្រកែកដែរនិយាយកាលពីមុនអ្នកជឿប៉ុណ្ណឹងគេឆ្លោះប្រកែកហើយយើងសប្តាហ៍នេះយ៉ាងមិនដែរយើងនឹងពិចារណាជាមួយគ្នា You think for a moment in the church of Paul បាននិយាយប្រាប់នៅក្នុងគម្ពីរសញ្ញាថ្មីនេះដែលគេបានចេញទៅផ្សាយដំណឹងល្អបានធ្វើការបម្រើព្រះអង្គជាមួយគ្នាSo everything would have been smooth, would have been sweet, would have been everything okay. ដែលអ្នកទាំងពីរនេះទៅធ្វើការជាមួយលោកសាវកពោចេញទៅផ្សាយដំណឹងល្អធ្វើការបម្រើព្រះអង្គរាល់ថ្ងៃគួរណាសមរម្យហើយមែនទេគួរណាល្អហើយត្រឹមត្រូវហើយ And everyone would love everyone ទាំងអស់គ្នាស្រឡាញ់គ្នាទៅវិញទៅមក right? But not soនៅពេលនោះក៏មិនយ៉ាងដូច្នោះដែរអ្នកស្រីទាំងពីរនេះនោះក៏មិនមែនយ៉ាងដូច្នេះដែរ So there's something wrong then at this time បើយើងសម្លឹងមើលទៅអ្នកទាំងមានប្រកាសជាមានការអ្វីមួយខុសហើយនៅពេលនេះបានជាអ្នកទាំងពីរនឹងអត់ត្រូវគ្នា
And what made this even more troubling was that these two ladies had been a personal help for Paul. ដែលធ្វើឲ្យយើងមានការគួរឲ្យឆ្ងល់ថែមទៀតដែលដឹងថាអ្នកទាំងពីរនេះជាអ្នកដៃឆ្វេងដៃស្ដាំរបស់លោកសាវកប៉ូល They had labored side by side with him. ថាអ្នកទាំងពីរធ្វើការជាមួយនឹងលោកសាវកប៉ូល Now why these two girls? Obviously they are a believer, they are Christian, not getting along. ហើយអ្វីបានជាអ្នកទាំងពីរនេះអត់ត្រូវជាមួយនឹងគ្នា Well, I guess they got mad. That's why they អត់ត្រូវគ្នាអញ្ចឹងហើយពេលណាយើងអត់ត្រូវគ្នាដោយសារយើងឆ្លោះគ្នាយើងខឹងនឹងគ្នាអ្វីមួយហើយបាទយើងអត់និយាយជាមួយគ្នាយើងអត់ត្រូវគ្នា right? Yeah. People get mad at each other all the time. In many churches, in our churches too. មនុស្សតែងតែមានការឆ្លោះប្រកែកគ្នាអន់ចិត្តនឹងគ្នានៅគ្រប់កន្លែងនៅក្នុងព្រះវិហារយើងក៏មានដែរ But the question is why ហេតុអ្វីបានជាយើងមានការឆ្លោះប្រកែកគ្នាមានការអន់ចិត្តនឹងគ្នាយើងនឹងពិចារណាជាមួយនឹងគ្នានៅថ្ងៃនេះដើម្បីឲ្យព្រះអង្គបានបញ្យល់ឲ្យយើងឃើញដើម្បីឲ្យយើងបានយកបាយចេញពីគ្រប់ការទាំងអស់សូមឲ្យព្រះអង្គប្រទានព្រះពរដល់យើង The question is why ហេតុអ្វី You know, I thought for 1 minute and I say, when you become a believer, you are new, right? You are made new. You are remade. ពីព្រោះព្រះបន្ទូលព្រះអង្គបាននិយាយយ៉ាងដូចនេះខ្ញុំជឿថាពេលដែលយើងជឿព្រះអង្គហើយព្រះអង្គបានផ្លាស់ប្ដូរចិត្តជីវិតរបស់យើងហើយមែនទេយើងកើតជាថ្មីហើយពីព្រោះនៅក្នុងគម្ពីរវិវរណៈចំពុក21ខ5 Revelation 21:5 God said this, Behold, I make all things new. នៅក្នុងគម្ពីរវិវរណៈចំពុក21ខ5ក៏បានប្រាប់ដែរថាមើលអាចនឹងធ្វើទាំងអស់ដូច្នេះមានអ្វីទាំងអស់ឲ្យបានឡើងជាថ្មី And that is true ព្រះអង្គបានពេលណាដែលយើងជឿដល់ព្រះអង្គហើយនឹងបានកើតជាថ្មីហើយបានស្អាតអ្វីទាំងអស់ព្រះអង្គបានអស់ទោសអស់ហើយ He's forgiven us all of our sin ព្រះអង្គបានអត់ទោសបាបទាំងអស់ចំពោះយើងដែលយើងបានប្រព្រឹត្តកាលពីមុន He healed us all the past ដែលកាលពីអតីតមកដែលអ្វីកើតឡើងព្រះអង្គបានជួយឲ្យយើងបានធូរស្រាលឡើង And He gave us a new life, a new destination, a new heaven ព្រះអង្គបានប្រទានឲ្យយើងមានជីវិតថ្មីហើយមានកន្លែងមួយដ៏ពិសេសសម្រាប់ជីវិតរបស់យើងផងមែនទេប៉ុន្តែ But still this quarreling happen even in churches today ប៉ុន្តែនៅតែមានការទាស់ទែងប្រឆាំងនឹងគ្នានៅក្នុងពេលនេះដែរនៅក្នុងក្រុមជំនុំ Maybe ដល់ពេលយើងគិតចឹងទៅប្រហែលជាគ្រាន់តែអ្នកជឿថ្មីទេដែលការនឹងកើតឡើងឆ្លោះប្រកែកនឹងគ្នាហ្នឹងមានតែអ្នកជឿថ្មីទេ Maybe it's just a new believer that have that problem I mean after all the saint the អ្នកជឿយូរមកហើយ would never behave like that would they ចំពោះអ្នកដែលជឿព្រះអង្គបានយូរណាស់មកហើយជឿ10 20 30ឆ្នាំមកហើយមិនត្រូវមានបញ្ហាយ៉ាងដូចនេះទេ Well no Even the elders even back in the first century during Jesus Christ ក៏នៅតែមានបញ្ហាដែរទោះជាអ្នកជឿពីមុនកាលពីជំនាន់ដំបូងបងអស់ក៏នៅតែមានបញ្ហាដែរមានការឆ្លោះប្រកែកគ្នាដែរដូចជាអ្នកទាំងពីរអ្នកស្រីទាំងពីរអ្នកនេះចឹងដែលយើងអានរួចមកហើយដែលគាត់ជឿព្រះអង្គបានយូរហើយគាត់ស្រឡាញ់ព្រះអង្គគាត់ធ្វើការបម្រើព្រះអង្គជាមួយសាវកពលផងគាត់នៅតែមានការឆ្លោះប្រកែកនឹងគ្នា So what's wrong here Why do a believer get mad at each other ហេតុអ្វីបានជាអ្នកជឿព្រះអង្គមានការឆ្លោះប្រកែកនឹងគ្នា Well here's the deal ខ្ញុំសូមជម្រាបដល់លោកអ្នកបងប្អូននេះគឺជាសារៈសំខាន់មួយដែលឲ្យយើងទាំងអស់គ្នាដឹងថាហេតុអ្វីបានជាយើងតែងតែឆ្លោះប្រកែកនឹងគ្នា The Bible said this នៅក្នុងព្រះគម្ពីរRomans 3:23 បានបញ្ជាក់ប្រាប់យើងយ៉ាងដូចនេះថា all ដូច្នេះមានតែអស់លោកអ្នកបងប្អូនហើយនិងខ្ញុំ all have sinned and fall short of the glory of God ថាយើងទាំងអស់គ្នាខ្វះមិនដល់សេរីល្អរបស់ព្រះដូច្នេះហើយបានជាយើងតែងតែមានការឆ្លោះប្រកែកមានការចំណាយតោះនឹងគ្នានៅក្នុងគ្រប់កន្លែងទាំងអស់ហ្មង
if you understand this, that one little verse, that verse that we just read, all kind of conflicts and disagreement certainly makes sense. បើសិនជាយើងយល់ពីខគម្ពីរអំបញ្ញមិញហ្នឹងដែលថាយើងទាំងអស់គ្នាជាមនុស្សមានបាបនោះទោះជាយើងមានការតោះទាញគ្នាយ៉ាងណាឆ្លោះប្រកែកគ្នាឬមួយក៏ចំណាយគ្នាយ៉ាងណាក៏ដោយខនេះបានបញ្ជាក់ប្រាប់យើងថាយើងទាំងអស់គ្នាមានបាបនៅចំពោះព្រះអង្គដូច្នេះព្រះអង្គបានផ្លាស់ប្រែចិត្តជីវិតរបស់យើង God has remade you and I may change us but once in a while the old way will come up ប៉ុន្តែពេលខ្លះមានពេលខ្លះទៅយើងជាងការគំនិតរបស់យើងកាលពីមុននឹងវា pop up again ធ្វើឲ្យយើងបានធ្វើការទាំងនោះទៅទៀត That's why God tell us He call us to relearn how to think ដូច្នេះបានជាខគម្ពីរព្រះបានប្រាប់យើងទាំងអស់គ្នាឲ្យយើងរៀនសារឡើងវិញគិតសារឡើងវិញផលលោកស្វាពលបាននិយាយយ៉ាងដូចនេះនៅក្នុងគម្ពីរអេភេសូថា So I tell you this នេះគឺជាលោកស្វាពលបាននិយាយ and insist on it in the Lord ដូច្នេះខ្ញុំនិយាយសេចក្តីនេះហើយធ្វើបន្តក្នុងព្រះអង្គម្ចាស់ថា that you must no longer live in a Gentile do in the futility of their thinking កុំបីឲ្យអ្នករាល់គ្នាដើរដូចជាសាសដទៃឯទៀតដែលគេដើរតាមគំនិតឥតប្រយោជន៍របស់គេទៀតឡើយ They are darkening the understanding and separate from the life of God គំនិតគេត្រូវបង្អាប់ហើយគេក៏ដាច់ចេញពីព្រះជន្មព្រះ Because of the ignorance that is in them due to the hardening of their hearts ដោយសារសេចក្តីខ្លាចល្ងងក្នុងខ្លួនគេព្រោះចិត្តគេរឹងទទឹងhave lost all sensitivity. They have given themselves over the sensuality. គេលែងខ្លាចបាបបានជាគេប្រគល់ខ្លួនគេទៅខាងអាហារ So as to indulge លោកស្វាពលបាននិយាយទៀត in every kind of impurity with a conditional lust for more ដើម្បីនឹងប្រព្រឹត្តសេចក្តីស្មោកគ្រោកគ្រប់យ៉ាងដោយចិត្តវក់វិញ Now notice this what he said next. You, however, did not come to know Christ that way. លោកស្វាពលបានប្រាប់ថាតែអស់លោកអ្នកបងប្អូនហើយអ្នកខ្ញុំតែអ្នករាល់គ្នាមិនបានរៀនឲ្យស្គាល់ព្រះគ្រីស្ទយ៉ាងនោះទេ Surely you heard of him and were taught in him in accordance with the truth that is in Jesus. នោះគឺបើតិចណាស់អ្នករាល់គ្នាបានឮហើយរៀននឹងទ្រង់តាមសេចក្តីពិតនៅក្នុងព្រះយេស៊ូវគ្រីស្ទដែរ You were taught with regard to your former way of life, to put off your old self, which is being corrupted by its deceitful desire. ថាខាងឯកិរិយាប្រព្រឹត្តការពីដើមនោះត្រូវឲ្យអ្នករាល់គ្នាបានដោះមនុស្សចាស់ដែលតែងតែខូចទៅតាមសេចក្តីប្លង់ប្រាថ្នារបស់ឆោបោកចោលចេញ To be made in the attitude of your mind ហើយឲ្យគំនិតក្នុងចិត្តបានកែប្រែជាថ្មីឡើង and to put on a new self created to be like God in true righteousness and holiness ព្រមទាំងប្រដាប់ខ្លួនដោយមនុស្សថ្មីវិញដែលកើតមកក្នុងសេចក្តីសុចរិតហើយក្នុងសេចក្តីបរិសុទ្ធរបស់ផងសេចក្តីពិតតាមភាពព្រះនៅក្នុងគម្ពីរ Ephesians 4:17 to 24 នៅក្នុងគម្ពីរអេភេសូចំពោះ4ខ17ដល់ខ24ដែលបានខ្ញុំអានជូនដល់អស់លោកអ្នកបងប្អូនអំបញ្ញមិញ In other words Christianity is not so much called as but it's taught ចំពោះយើងដែលជាអ្នកជឿព្រះអង្គវិញមិនមែនគ្រាន់តែជាការទទួលចាប់បាននោះទេគឺជាការបង្រៀនគឺជាការណែនាំវិញ You know when we came out from a baptistry ពេលដែលយើងជឿព្រះអង្គហើយយើងថ្វាយខ្លួនហើយយើងធ្វើបុណ្យជាមួយទឹក We believe that we are born again right We don't certainly lose everything that we had before ទោះជាយើងបានធ្វើបុណ្យជាមួយទឹកហើយយើងនៅឡើងវិញហើយយើងថាយើងបានស្អាតនៅចំពោះព្រះអង្គប៉ុន្តែក៏ការដែលពីកន្លងផុតមកហើយអំពើបាបដែលយើងបានប្រព្រឹត្តវាមិនទាន់អស់នៅឡើយទេដូច្នេះយើង we spend years and years living a life to how God want us to live ដែលយើងរស់នៅសប្តាហ៍នេះយើងកំពុងតែរៀនជារៀងរាល់ថ្ងៃដែលព្រះអង្គបានបង្រៀនយើងឲ្យយើងធ្វើតាមព្រះអង្គ We're not going to change overnight ទោះជាយើងបានជឿព្រះអង្គទោះជាយើងបានទៅជាមួយទឹកហើយព្រាមនឹងក៏យើងមិនបានផ្លាស់ប្រែមកផ្លែតនឹងដែរ
So we have to relearn how to think ដើម្បីយើងបានរៀនសារឡើងវិញ Let me give you an illustration ដូចថាមានម្នាក់ទៅលេងបាល់ Let's just say you maybe you go fishing លពូ go fishing all day so you were sweating ពេលយើងទៅស្ទូចត្រីហើយទៅយើងបែកញើសស្អុយហើយទៅ when you done when you come home you take a shower and you plan to take your wife to dinner ហើយយើងចង់យកគ្រួសារយើងទៅញ៉ាំកន្លែងណានាំទៅមើលកូនផងក៏មិនដឹង but when you get home so what do you go and jump in the shower យើងចូលទៅមកដល់ផ្ទះយើងដោះខោអាវយើងអស់ខោអាវចាស់យើងចេញខោអាវយើងទៅស្ទូចត្រីហ្នឹងយើងទៅមួយទឹកដោះសាប៊ូដោះខ្លួនឲ្យហើយស្អាត and you came out you think that you clean you done yeah you think you clean already និយាយថាយើងស្អាតហើយប៉ុន្តែថាយើងហើយឬនៅ no of course not មិនតាន់ទេ why because you still naked ដោយសារយើងមិនតាន់ស្លៀកពាក់ខោអាវនៅឡើយដូច្នេះហើយយើងមិនតាន់ទេ it's the same way ចំពោះយើងទាំងអស់គ្នាដែរ it's not enough just to take off the old way of life which is in all is our selfishness គឺថាទោះជាយើងថាយើងបានថ្វាយខ្លួនដល់ព្រះអង្គយើងធ្វើបុណ្យជាមួយទឹករួចហើយក៏ដោយក៏មិនទាន់អស់នៅឡើយដែរនៅអំពើបាបនៅក្នុងចិត្តរបស់យើងត្រូវតែរៀនជានិច្ច Now you need to put on the new way of life and learn to walk the way that God wants us to do នៅពេលនេះយើងត្រូវដាក់ស្លៀកពាក់ខោអាវថ្មីទៀតហើយនឹងយើងរៀនជារៀងរាល់ថ្ងៃយើងលឿនតួនឹងព្រះអង្គជារៀងរាល់ថ្ងៃ And that's what part of Paul telling us in the church of Philippi នេះហើយជាលោកស្វាក់ប៉ូលបាននិយាយប្រាប់ដល់ពួកក្រុមជំនុំនៅក្រុមជំនុំភីលីបចំពោះអ្នកទាំងពីរនោះthat they get mad at each other អ្នកស្រីទាំងពីរនោះបានមានការឆ្លោះប្រកែកនឹងគ្នាឲ្យគាត់បានរៀនសារឡើងវិញឲ្យគាត់បានផ្លាស់ប្ដូរចិត្តគំនិតរបស់គាត់ He's going to reteach the whole church what they need to remember. He is teaching us what his church is all about. គាត់កំពុងតែសាវកពលបានទូន្មានដល់អស់លោកអ្នកបងប្អូនហើយនៅខ្ញុំនៅក្នុងក្រុមជំនុំរបស់យើងថាតើយើងជាអ្នកណាឲ្យយើងនឹកចាំពីព្រះអង្គបានសង្គ្រោះយើងហើយ Just before he addressed this conflict between these two ladies Paul បាននិយាយយ៉ាងដូចនេះដោយគាត់ដឹងថាអ្នកទាំងពីរនោះមានការឆ្លោះប្រកែកគ្នាមានការមិនត្រឹមត្រូវនឹងគ្នានៅលោកស្វាក់ពលបាននិយាយយ៉ាងដូចនេះទៅដល់គាត់ហើយលោកស្វាក់ពលបាននិយាយទាំងនេះមកដល់យើងទាំងអស់គ្នាដែរនៅក្នុងគម្ពីរភីលីប Philippians ចំពោះ3 Philippians 3:20 to 21 ថាឲ្យយើងរាល់គ្នាជាសាសឋានសួគ៌វិញ Our citizenship is in heaven and from it we await a Savior, the Lord Jesus Christ, who will transform our lowly body to be like his glorious body, by the power that enable him even to subject all things to himself. លោកស្វាក់ពលបានប្រាប់ដល់អ្នកទាំងពីរនោះថាយើងរាល់គ្នាជាសាសឋានសួគ៌វិញក៏នៅចាំព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទជាព្រះអង្គសង្គ្រោះទ្រង់យាងមកពីឋានសួគ៌នោះឯងដែលទ្រង់នឹងបំផ្លាស់បំប្រែពេលព្រះអង្គយាងមកបំផ្លាស់បំប្រែរូបកាយទាបថោករបស់យើងឲ្យត្រឡប់ដូចជារូបឧត្តមរបស់ទ្រង់តាមដែលព្រះចេស្តាទ្រង់ពូកែនិងបញ្ចុះបញ្ចូលគ្រប់ទាំងអស់នៅក្រោមអំណាចទ្រង់ផង When a Christian get mad at each other they need to remember who they are អរលោកអ្នកបងប្អូនសូមនឹកចាំថាពេលយើងដែលជាអ្នកជឿដល់ព្រះអង្គពេលណាយើងឆ្លោះគ្នាពេលណាយើងប្រកែកគ្នាពេលណាយើងខឹងនឹងគ្នាត្រូវយើងនឹកចាំថាតើយើងនឹងជាអ្នកណានៅចំពោះព្រះ Who are we វាជាតើយើងជាអ្នកណាទៅ We are a citizen of heaven តែយើងទាំងអស់គ្នាជាសាសឋានសួគ៌ Amen យើងទាំងអស់គ្នាជាសាសឋានសួគ៌ We are servant of the Most High God. We are Christian who belong to Jesus. យើងទាំងអស់គ្នាជាអ្នកបម្រើរបស់ព្រះយេស៊ូវគ្រីស្ទ
យើងជាកូនរបស់ព្រះអង្គ Therefore ផលបានបញ្ជាក់ប្រាប់យើងទៀតថា Stand firm in the Lord នៅក្នុងគម្ពីរ Philip ចំពុក 4 ខ 1 ចូលឈរឲ្យមាំមួនក្នុងព្រះអង្គម្ចាស់សូមឲ្យយើងទាំងអស់គ្នាបានឈរឲ្យមាំមួន Why we stand firm ហេតុអ្វីបានជាយើងឈរឲ្យបានមាំមួន Because now that we belong to Jesus and have our citizen in heaven, there's something bigger at stake that just for you and me. សូមឲ្យយើងដឹងឲ្យច្បាស់ថាដែលយើងជាកូនរបស់ព្រះអង្គហើយយើងឲ្យឈរបានមាំមួនព្រោះយើងដឹងថានៅទៅអនាគតព្រះអង្គបានរៀបចំកន្លែងមួយដ៏ពិសេសចំពោះយើង You see, there is another two country, Britain and France, ដែលគេមានការឆ្លោះប្រកែកនឹងគ្នានៅក្នុងឆ្នាំ 1700 មានអ្នកផ្កាយ5គាត់នឹងឡើងទៅច្បាំងនៅប្រទេសបារាំង in France there is a war coming but there was two leader មានអ្នកដឹកនាំ2នាក់ដែលអត់ត្រូវគ្នា they not even talking to each other but yet they're going to go fight the war ប៉ុន្តែមានអ្នកលោកផ្កាយ5និងលោកធំនឹងគាត់បានឃើញការនោះគាត់ថាមិនសមទេ and then he called them gentlemen he called both of them came to him to his office he said there's an enemy out there គាត់ថាមានខ្មាំងសត្រូវរបស់យើងនៅកំពុងនៅមុខនោះហើយ and he said quit it កុំឲ្យយើងទៅពីរអ្នកឆ្លោះប្រកែកគ្នាទៀតយើងទៅច្បាំងនឹងខ្មាំងសត្រូវរបស់យើងវិញកុំឲ្យច្បាំងគ្នាជាមួយនឹងគ្នា You see as a believer we are not an enemy យើងទាំងអស់គ្នាមិនមែនជាខ្មាំងសត្រូវនឹងគ្នាទេ So who is the enemy តើអ្នកណាទៅជាខ្មាំងសត្រូវរបស់យើង That's right it's the devil our enemy is Satan ជាខ្មាំងសត្រូវរបស់យើងទេដូច្នេះសូមកុំឲ្យយើងឆ្លោះប្រកែកនឹងគ្នាសូមកុំឲ្យយើងមានការអន់ចិត្តនឹងគ្នាព្រោះឲ្យយើងដឹងថាយើងធ្វើការបម្រើព្រះយើងស្វែងរកព្រះដូចជា group ដែលខ្ញុំបាននិយាយជាមួយដែលខ្ញុំបានជួយ counsel ខ្ញុំជួយបានណែនាំចឹងថាមួយសប្តាហ៍ថាខ្ញុំជាអ្នកបម្រើព្រះអង្គប៉ុន្តែអត់ត្រូវគ្នា and I am in the middle and I'm glad God called me to do that I am honored I told them but I want them to understand that you are not an enemy with each other ពីអ្នកបងប្អូនមិនមែនខ្មាំងសត្រូវនឹងគ្នាទេ when we fight each other when we get mad at each other argue with each other it shows us that we forgot who we are and what we've been calling to do អរលោកអ្នកបងប្អូនពេលណាដែលយើងឆ្លោះប្រកែកនឹងគ្នាទាស់ប្រកែកនឹងគ្នាយើងភ្លេចហើយថាអ្នកណាដែលព្រះអង្គបានហៅយើងទៅទោះជាយើងបាននិយាយនៅមាត់ខ្លួនយើងថាយើងបម្រើព្រះអង្គតែយើងនៅតែមានការប៉ះទង្គិចនឹងគ្នាមិនព្រមទទួលស្គាល់មិនព្រមអត់ទោសឲ្យគ្នាព្រះអង្គមិនសប្រាប់ទេ So ទី1 remember who you are សូមទី1សូមអស់លោកអ្នកបងប្អូននឹកចាំពេលណាដែលមានការប៉ះទង្គិចគ្នាមានការឆ្លោះប្រកែកគ្នាឆ្នៃគ្នានឹកចាំថាត្រូវឲ្យយើងដឹងថាយើងជាអ្នកណាគេ You are a child of God You are a citizen in heaven អស់លោកអ្នកបងប្អូនជាកូនរបស់ព្រះហើយយើងមានឈ្មោះនៅឋានសួគ៌ហើយ You have everything you need You have God Amen យើងមានអ្វីទាំងអស់សពគ្រប់ទាំងអស់ដែលហើយយើងប្រកបមែនទែនគឺថាយើងមានព្រះដែលគង់នៅជាមួយនឹងយើងនៅក្នុងគម្ពីរអេភេសូភីលីបចំពុក 4 ខ 4 ប្រាប់ថាបញ្ជាក់ប្រាប់យើងថា Rejoice in the Lord when just a little while ឬមួយក៏តាមមួយផ្លែថាចូលឲ្យអសប្បាយក្នុងព្រះអង្គម្ចាស់យ៉ាងម៉េចជានិច្ច always ទោះជាយើងមានបញ្ហាអ្វីក៏ដោយយើងឆ្លោះប្រកែកគ្នាឬមួយក៏ប្រកាន់គ្នាយ៉ាងណាប៉ុន្តែក្នុងខនេះបានប្រាប់យើងថាចូលឲ្យអសប្បាយក្នុងព្រះអង្គម្ចាស់ជានិច្ចខ្ញុំប្រាប់ម្ដងទៀត Rejoice in the Lord always again I say rejoice សូមឲ្យយើងទាំងអស់គ្នាបានអសប្បាយឡើង Conflict in the church start when people forget to do that ពេលណាដែលយើងមានបញ្ហានឹងឯងយើងភ្លេចពីការដែលយើងត្រូវអសប្បាយជាមួយនឹងព្រះអង្គគ្រប់ពេលវេលានឹងឯងដែលធ្វើឲ្យយើងមានការប៉ះទង្គិចនឹងគ្នា
មួយទៀតដែលយើងឲ្យដឹងទៀតថា conflict started with a sense of entitlement សូមឲ្យអស់លោកអ្នកបងប្អូនយល់ទៀតថាការឆ្លោះប្រកែកទាស់តែគ្នានឹងចាប់ផ្ដើមនៅពេលសិទ្ធិរបស់ខ្លួនឯងឲ្យអំណាច entitled people are really grateful people they have trouble rejoicing អស់លោកអ្នកបងប្អូនមនុស្សដែលមានសិទ្ធិដែលមានអំនួតនោះអត់សូវសប្បាយចិត្តប្រមាណទេគេមិនអាចនឹងទទួលអសប្បាយជាមួយនឹងព្រះអង្គប្រមាណទេមិនទាំងអសប្បាយជាមួយខ្លួនឯងផង and that's because they believe that they have what they deserve ព្រោះគេយល់ក្នុងចិត្តគេថាគេនឹងសមនឹងទទួលនឹងការនោះដែលសមនឹងបានគេមានសិទ្ធិ what they have is their right គេថាគេនឹងជាសិទ្ធិរបស់គេហើយគេអាចធ្វើអញ្ចឹងបានYou know, there's another thing. The person had no right to do that. When ពេលណាដែលគេគិតពេលណាដែលគេខឹងពេលណាដែលគេអន់ចិត្តនោះគេថាអ្នកនោះមិនគួរនឹងនិយាយមិនគួរនឹងមានសិទ្ធិថាអ្វីឲ្យដល់ខ្ញុំទេ And they said I deserve to be treated better than that. ហើយគេគិតថាខ្ញុំក៏គួរនឹងល្អជាជាងដែលគេធ្វើមកខ្ញុំនឹងឲ្យធ្វើប្រសើរជាងនឹងទៅទៀត Now let me get something straight here. If you get what you deserve ខ្ញុំសូមជម្រាបដល់អស់លោកអ្នកបងប្អូនថាបើសិនជាយើងថាយើងសមនឹងការនេះ from God បើថាយើងសមហើយ Do you know what would happen to you តើអស់លោកអ្នកបងប្អូនដឹងទេបើថាយើងគួរសមហើយយើងគួរសមនឹង I deserve that I am right you're wrong and then what would happen to you if God see that if God knows that you say that you are right and everyone else wrong you deserve that you know what God would do to you and what God would do to me I don't have to say it that is not the good word to say but frankly yes it is you and I deserve nothing យើងទាំងអស់គ្នាមិនសមនឹងគួរបានទទួល when we sin against God every day we deserve nothing ដែលយើងធ្វើអំពើបាបនៅចំពោះទ្រង់ជារៀងរាល់ថ្ងៃនោះយើងមិនសមនឹងបានទទួលការអ្វីទាំងអស់បិទប្រក់ព្រះរបស់យើងទ្រង់មានសេចក្តីមេត្តាដល់យើងទាំងអស់គ្នា we not deserve anything but for some of those people they think they deserve it because they think they are right because they think they are គេមានសិទ្ធិដែលគេអាចនឹងធ្វើបាននៅក្នុងគម្ពីរអេភេសូរចំពោះ2ខ3ខ4ក៏បានប្រាប់ដែរ We're by nature are children of wrath like the rest of mankind but God being rich in mercy because of the great love with which he loved us so much even when we were dead in our trespasses made us alive together with Christ by grace we have been saved it's the gift of God ថាយើងទាំងអស់គ្នាជាមនុស្សមានបាបយើងបានធ្វើបាបចំពោះទ្រង់ជារៀងរាល់ពេលរាល់វេលាប៉ុន្តែដោយសារព្រះគុណរបស់ព្រះអង្គហើយដោយសារអំណោយទានរបស់ព្រះអង្គដែលព្រះអង្គបានប្រទានមកដល់យើងទាំងអស់គ្នាវិញ God gave us something that we do not deserve អស់លោកអ្នកបងប្អូនព្រះអង្គបានប្រទានមកឲ្យយើងដែលយើងមិនគួរបានផងសូមដូច្នេះឲ្យយើងទាំងអស់គ្នាបានរួបរวมគ្នាពេលណាដែលយើងមានការឆ្លោះប្រកែកដូចជាអ្នកស្រី2នាក់នោះសូមឲ្យយើងនឹកចាំថាយើងជាអ្នកណាគេសូមឲ្យយើងនឹកចាំថាព្រះអង្គបានអត់ទោសឲ្យយើងហើយយើងត្រូវតែអត់ទោសឲ្យគ្នាទៅវិញទៅមក God forgive us so let us forgive one another but that's not all មិនតាន់ចប់ទេអស់លោកអ្នកបងប្អូន not only did you receive mercy you don't deserve តែទោះតែយើងមិនគួរនឹងទទួលនៅសេចក្តីមេត្តាករុណារបស់ព្រះអង្គពីយើងមិនត្រូវទេមិនសមទេ So did the person in the church that you may tick them off you may mad at that person they did not deserve to be saved either យើងដឹងពិតប្រាកដថាអ្នកដែលបានធ្វើខុសនឹងយើងនឹង
គេក៏មិនគួរនឹងបានទទួលសេចក្តីសង្គ្រោះដែរ Of course running to your mind you're thinking that because of that person that you mad at that they don't deserve it yeah that's good ហើយជាថាយើងនឹកឃើញក្នុងចិត្តថាយ៉ាបើសិនជាអ្នកនោះខឹងនឹងយើងធ្វើបាបនឹងយើងហើយគេអត់បានទទួលសង្គ្រោះដែរ that's ល្អហើយ because they បានធ្វើអ្វីមួយខុសនឹងយើង but God say don't go there អស់លោកអ្នកបងប្អូនកុំឲ្យធ្វើយ៉ាងដូច្នោះដែរអត់សោះ don't go there rejoice in the Lord always សូមឲ្យយើងអរព្រគុណព្រះអង្គជានិច្ចជារៀងរាល់ពេល rejoice that they are in the church អ្នកដែលឆ្លោះប្រកែកនឹងយើងអ្នកដែលគេស្អប់នឹងយើងអ្នកដែលគេខឹងនឹងយើងដែលគេបានមកព្រះវិហារយើងអរគុណដល់ព្រះអង្គដែលគេបានមកថ្វាយបង្គំព្រះអង្គ rejoice that they gave themselves to Jesus អ្នកដែលខឹងនឹងយើងដែលស្អប់នឹងយើងដែលឆ្លោះប្រកែកនឹងយើងគេបានថ្វាយខ្លួនដល់គេចំពោះព្រះអង្គហើយយើងមិនមែនជាអ្នកណាទេព្រះជាអ្នក judge ព្រះជាអ្នកកាត់ទោសបើគេបានមកថ្វាយបង្គំព្រះអង្គយើងទទួលគេបានទទួលព្រះអង្គហើយ rejoice that God has promised to convict them យើងទៅអរគុណព្រះអង្គថាថ្ងៃណាមួយព្រះអង្គនឹងផ្លាស់ប្ដូរចិត្តដល់គេអ្នកដែលគេបានធ្វើខុសនឹងដែរ just like God has done it for you ដូចជាព្រះអង្គបានផ្លាស់ប្ដូរចិត្តរបស់ខ្ញុំហើយនឹងអស់លោកអ្នកបងប្អូនI'm going to cut it short here. There's another story also, but I'm not going to go there. There's one lady. She come to the pastor. មានអ្នកស្រីម្នាក់គាត់ចូលមកដល់ព្រះវិហារនិយាយជាមួយលោកគ្រូគង្វាល She was complaining that his sermons were always about forgiveness and grace គាត់ថាមានលោកគ្រូម្នាក់ហើយមានអ្នកស្រីម្នាក់គាត់មកនិយាយជាមួយលោកគ្រូគង្វាលថាលោកគ្រូនិយាយតែពីការអត់ទោសឲ្យគ្នាទៅវិញទៅមកប្រគុណរបស់ព្រះអង្គនិយាយតែពីការហ្នឹងឯងក៏អត់ចូលចិត្តទេ and you need to come harder បន្ទោសគេអំពីអំពើបាបរបស់គេ This is her word nail them ថាដាក់ឲ្យចំតែម្ដង and so the pastor asked her យ៉ាងដូចនេះគាត់បានសួរដល់អ្នកស្រីនឹងថា so you got forgiveness គាត់សួរទៅដល់អ្នកស្រីនឹងវិញ and grace all work out in your life គាត់ថាតើអ្នកមានសេចក្តីអត់ទោសនឹងពេញក្នុងចិត្តខ្លួនឯងហើយ right អ្នកអត់មានធ្វើបាបអីទៀតទេព្រះគុណរបស់ព្រះអង្គបានពេញនៅក្នុងខ្លួនអ្នកឯងតែម្នាក់ឯងហើយ and that woman said that's just the way it is I know because that's the way in my family ពីព្រោះក្នុងក្រុមគ្រួសារគាត់ក៏យ៉ាងដូចនោះដែរ she learned lean over his desk and revealed that her heart was in a resentment ដែលគាត់មានការរឹងទទឹងនៃការអត់ទោសនឹងចំពោះអ្នកណាម្នាក់នឹងជាដែលគាត់បានខូចចិត្តនឹងហើយគាត់ចង់ឲ្យលោកគ្រូគង្វាលនឹងនិយាយពីការទាំងអស់នោះដែរអស់លោកអ្នកបងប្អូនហើយសូមឲ្យយើងទាំងអស់គ្នាយល់ឲ្យច្បាស់ I'm going to close with this យល់ឲ្យច្បាស់ឲ្យដឹងឲ្យច្បាស់ថាការអ្វីដែលអាក្រក់ការអ្វីដែលមិនសមនឹងព្រះតីនោះមិនមែនមកពីព្រះទេព្រះអង្គទ្រង់សពព្រះតីឲ្យយើងទាំងអស់គ្នាចេះស្រឡាញ់គ្នាទៅវិញទៅមកចេះអត់ទោសឲ្យគ្នាទៅវិញទៅមកនេះហើយជាគន្លឹះមួយរបស់យើងតែពេលណាយើងមានការឆ្លោះប្រកែកគ្នាឬមួយក៏មានការអន់ចិត្តនឹងគ្នាឲ្យដឹងថាព្រះអង្គបានអត់ទោសឲ្យយើងហើយសូមឲ្យយើងការទាំងអស់នោះបានថ្វាយដាច់ទៅដល់ព្រះអង្គវិញ Amen and last ខ្ញុំសូមជម្រាបដល់អស់លោកអ្នកបងប្អូន we need to remember who we serve ដែលសប្តាហ៍ថ្ងៃនេះដែលយើងកំពុងតែមកថ្វាយបង្គំព្រះអង្គនេះតើអ្នកណាគេដែលយើងកំពុងថ្វាយបង្គំ let your gentleness be known to all men សូមឲ្យនៅក្នុងគម្ពីរភីលីបចំពុក4ខ5បានថាសម្ដែងឲ្យមនុស្សទាំងអស់បានស្គាល់សេចក្តីសម្លូតរបស់អ្នករាល់គ្នាចុះពីព្រោះព្រះម្ចាស់ទ្រង់ជាតិយើងមកហើយសូមឲ្យយើងសម្ដែងចំពោះគ្នាទៅវិញទៅមកនៅសេចក្តីស្លូតបូតស្រឡាញ់គ្នាអត់ទោសឲ្យគ្នាទៅវិញទៅមកនេះជាភារកិច្ចរបស់យើងទាំងអស់គ្នាដែលយើងជឿដល់ព្រះអង្គ Amen and then
if you don't have if you cannot do that បើសិនជាយើងមិនអាចនឹងធ្វើបានការនោះប្រកាសហើយប៉ុន្តែសូមឲ្យយើងបានលន់តួនៅចំពោះព្រះអង្គព្រះអង្គអាចធ្វើគ្រប់ការទាំងអស់បានចំពោះអស់លោកអ្នកបងប្អូនគ្រប់ការទាំងអស់អ្វីៗដែលចិត្តរឹងទទឹងរបស់យើងព្រះអង្គអាចនឹងផ្លាស់ប្ដូរបានចិត្តរឹងទទឹងរបស់ខ្ញុំព្រះអង្គអាចនឹងផ្លាស់ប្ដូរបានបើសិនជាខ្ញុំលន់តួនៅចំពោះព្រះអង្គសូមឲ្យយើងទាំងអស់គ្នាបានលន់តួនៅចំពោះព្រះអង្គនៅក្នុងគ្រប់ការទាំងអស់ដែលដឹងថាព្រះអង្គទ្រង់សពរហ័សទេដល់អស់លោកអ្នកបងប្អូនណាក្រុមជំនុំរបស់យើងតូចប៉ុណ្ណេះមែនប៉ុន្តែខ្ញុំឃើញសេចក្តីជំនឿរបស់អស់លោកអ្នកបងប្អូនខ្ញុំឃើញការទុកចិត្តរបស់អស់លោកអ្នកបងប្អូនការថ្វាយបង្គំដល់ព្រះអង្គសូមព្រះអង្គនៅតែមេត្តាគង់ជាមួយនឹងថែរក្សានិងការពារដល់អស់លោកអ្នកបងប្អូនដើម្បីឲ្យការទាំងអស់នេះបានរីកចម្រើនឡើងដោយសារព្រះហត្ថលេខរបស់ព្រះអង្គសូមឲ្យយើងបានថ្វាយបង្គំព្រះអង្គគ្រប់ពេលវេលាទីបញ្ចប់មួយនេះទៀតដែលខ្ញុំចង់ជម្រាបដល់អស់លោកអ្នកបងប្អូនការរឹងទទឹងរបស់ជីវិតរបស់យើងម្នាក់ចំពោះខ្ញុំផងដែរបើយើងមិនលន់តួនៅចំពោះព្រះអង្គទេនៅព្រះអង្គមិនសប្តាហ៍ទេ If you know what you did wrong and you not confess if you know you did wrong something to that person and if you not confess God will not bless you God will not bless you you will be hindered from what God will have planned for your life ព្រះអង្គអាចនឹងបង្ខានអ្វីៗដែលការដែលព្រះអង្គនឹងរៀបចំក្នុងជីវិតរបស់យើងហើយការមួយទៀតបើយើងដឹងថាយើងបានធ្វើខុសហើយនោះយើងត្រូវតែទៅលន់តួនៅចំពោះអ្នកនោះចំពោះជីវិតរបស់ខ្ញុំ Let me tell you a little bit my testimony I'm done with this you know I teach you ខ្ញុំបង្រៀនអស់លោកអ្នកបងប្អូនឲ្យចេះស្រឡាញ់គ្នាទៅវិញទៅមក right I just teach that right ខ្ញុំបង្រៀនអស់លោកអ្នកបងប្អូនឲ្យចេះលើកទឹកចិត្តគ្នាទៅវិញទៅមក right ខ្ញុំបាន I teach you to be encouraging to one another commend one another លើកទឹកចិត្តដល់ម្នាក់ and I did all that ខ្ញុំបានធ្វើការទាំងអស់នោះខ្ញុំលើកទឹកចិត្តដល់អស់លោកអ្នកបងប្អូនដល់អ្នកអតីតទៀត but I forgot one person but I forgot one person the person that I love the most តែមានម្នាក់ដែលខ្ញុំមិនបានលើកទឹកចិត្តខ្ញុំមិនបានស្ទួយគាត់ឡើង and I didn't know it I didn't do it one time I didn't do it two times but I did it 3 times អស់លោកអ្នកបងប្អូនដែលខ្ញុំបានប្រព្រឹត្តការមួយដែលខ្ញុំធ្វើមិនសមនឹងព្រះតីព្រះហើយនឹងខ្ញុំមិនសមនឹងចំពោះមនុស្សម្នាក់នឹងផងដែរខ្ញុំមិនបានធ្វើតែម្ដងទេមិនបានធ្វើ2ដងទេខ្ញុំធ្វើ3ដងខ្ញុំភ្លេចមិនមែនថាមិនធ្វើទេខ្ញុំភ្លេច3ដងដែលព្រះអង្គបាន He broken my heart He broken me so bad that I said I don't even want to live anymore I did the preach that I follow it ខ្ញុំបានបង្រៀនគេប៉ុន្តែខ្លួនខ្ញុំតែខ្ញុំបានធ្វើរឿងមួយក៏អត់ព្រះអង្គបានឲ្យខ្ញុំឃើញការទី1លើកទី1លើកទី2អត់ដឹងខ្លួនទេតលើកទី3 and I almost lost it អស់លោកអ្នកបងប្អូនលើកទី3ព្រះអង្គបានបង្ហាញឲ្យខ្ញុំឃើញដែលដឹងថាខ្ញុំជាមនុស្សម្នាក់ដែលអាក្រក់ដែលប្រាប់គេបង្រៀនគេពីការល្អប៉ុន្តែខ្លួនឯងអត់ធ្វើ You know what that is You know who that is អស់លោកអ្នកបងប្អូនចង់ដឹងទេចង់ដឹងការដែលខ្ញុំមិនបានជួនកាលមនុស្សយើងទាំងអស់គ្នាជួនកាលយើងមិនសូវយកចិត្តទុកដាក់គឺអ្នកដែលនៅចិត្តយើងនឹងឯងអ្នកដែលនៅចិត្តខ្លួនយើងណាអ្នកឯទៀតយើងស្រួលនិយាយណាយើងស្រួលកំសាន្តចិត្តគេណាជួយលើកទឹកចិត្តគេណាប៉ុន្តែយើងភ្លេចអ្នកដែលនៅជាប់នឹងយើងនឹងឯងបើសិនជាការនោះបានកើតឡើងចំពោះអស់លោកអ្នកបងប្អូនសូមអស់លោកអ្នកបងប្អូនតែលន់តួសូមអស់លោកអ្នកបងប្អូនទៅសូមទោសពីព្រោះការនោះឯងដែលធ្វើឲ្យព្រះអង្គនឹងឃើញហើយព្រះអង្គនឹងបើកចំហទ្វារឋានសួគ៌នឹងទម្លាក់ព្រះពរទាំងមេនេះគឺជាភរិយារបស់ខ្ញុំលើកទី1ខ្ញុំតែងតែលើកសរសើរដំកើងដល់បងប្អូនយើងទាំងអស់គ្នាប្រាប់គេបញ្យល់គេប្រាប់ទាំងអស់គ្នាប៉ុន្តែខ្ញុំភ្លេចគ្រួសារខ្ញុំទី1ទី2ខ្ញុំភ្លេចគ្រួសារខ្ញុំទី2ទី3 and that's it it's done ទី3ព្រះអង្គថាបើសិនជាយើងមិនបានកែប្រែបើយើងមិនលន់តួទៅចាប់ហើយតែហ្នឹងហើយនេះជាការមួយដែលយើងទាំងអស់គ្នាត្រូវលើកទឹកចិត្តគ្នាទៅវិញទៅមកអស់លោកអ្នកបងប្អូនហើយនិងខ្ញុំ we need to remember that who we are ហើយយើងនឹកចាំថាយើងជាអ្នកណាគេ
ហើយអ្នកណាគេដែលកំពុងតែយើងធ្វើការជាមួយនឹងគ្នាទៅវិញទៅមកគឺគ្រួសាររបស់យើងអស់លោកអ្នកបងប្អូនបើសិនជាខ្ញុំធ្វើអ្វីមួយខុសចំពោះអស់លោកអ្នកបងប្អូនសូមអត់ទោសឲ្យខ្ញុំផងពីព្រោះយើងជាកូនព្រះតែមួយទាំងអស់គ្នាសូមផ្លាស់ប្រទានពរគ្រប់ពេលវេលា Thank you. May God bless.